ឱកាសល្អឆ្នាំនេះអ្នកនាងធីសវណ្ណថាមានគម្រោងផ្តល់អាហារូបករណ៍ 100% ជូនសិស្សក្រីក្រ900នាក់ចង់រៀនបន្តមហាវិទ្យាល័យនៅភ្នំពេញមានកន្លែងស្នាក់នៅឥតគិតថ្លៃព្រមទាំងចង់ដឹងរឿងរ៉ាវលម្អិតបន្ថែមយ៉ាងណានោះសូមទទួលស្នាបន្តជាមួយនឹងខ្ញុំប្រិមត្តជាច្រើនប្រកាសជាបានស្គាល់អ្នកនាងធីសវណ្ណថាដែលទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនជាពិសេសគឺ fan fan នៅតាមបណ្ដាញសង្គម Facebook របស់អ្នកនាងផ្ទាល់ដែលឡាយអ្នកនាងធីសវណ្ណថាតែងតែមានគម្រោងផ្ដល់អាហារូបករណ៍ដល់បងប្អូនដែលជាជនទីទ័លក្រដើម្បីជួយសម្រួលដល់ទុក្ខលំបាករបស់បងប្អូនផងដែរជាក់ស្ដែងកាលពីយប់មិញនេះអ្នកនាងធីសវណ្ណថាក៏បង្ហោះសារលើបណ្ដាញសង្គម Facebook ថាសេចក្តីជូនដំណឹងឆ្នាំនេះនាងខ្ញុំមានគម្រោងអាហារូបករណ៍ 100% ជូនសិស្សក្រីក្រ900នាក់ចង់រៀនបន្តមហាវិទ្យាល័យនៅរាជធានីភ្នំពេញមានកន្លែងស្នាក់នៅឥតគិតថ្លៃរកការងារសម្រាប់និស្សិតទទួលប្រាក់ខែចាប់ពី190ទៅដល់250ដុល្លារអាស្រ័យហេតុនេះបើសិនជាបងប្អូនចង់ទទួលបានអាហារូបករណ៍និងមានបំណងចង់រៀនបន្តហើយទទួលបានកន្លែងស្នាក់នៅយ៉ាងសមរម្យនោះសូមធ្វើការខមមិននិងលេខទូរស័ព្ទនិងឈ្មោះរបស់បងប្អូនចា៎នេះគឺជាឱកាសដ៏ល្អមែនទែនសម្រាប់បងប្អូននិស្សិតដែលជួបភាពខ្វះខាតហើយនឹងទុកលំបាកគឺអាចចាប់បន្តការសិក្សាដោយឥតគិតថ្លៃជាពិសេសនោះគឺអ្នកនាងអាចរកការងារឲ្យធ្វើទៀតផងដែរសូមកុំភ្លេចចូលទៅ comment និងដាក់ឈ្មោះលេខទូរស័ព្ទដើម្បីឲ្យខាងក្រុមការងាររបស់អ្នកនាងធីសវណ្ណថាតេតងទៅផងដែរចា៎នេះគឺជាឱកាសល្អល្អសម្រាប់ក្មេងៗជំនាន់ក្រោយតេតងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Daily News របស់អ្នកខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លេចផ្លែកហើយទាន់ហេតុការណ៍នោះសូមជួយចុច like share និង subscribe លើ channel របស់ខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីបីទោសទុកជាមុនផងដែរចា៎សូមអរគុណក៏សូមជម្រាបលា